đòn tiết bạc cố đá rồiបាទសូមគោរពជំរាបសួរពុកម៉ែបងប្អូនដែលយើងគាប់ចូលនៅ channel របស់ខ្ញុំបាទភ្លេងអង្គរសិរីអូថ្ងៃនេះខ្ញុំបានជីវីដេអូទី4ហើយក៏ដូចជាមេរៀនទី4សម្រាប់បងប្អូនថ្មីដែលមិនទាន់ចេះឬក៏ដូចជាទើបតែចាប់ផ្ដើមមិនដឹងចាប់ផ្ដើមពីចំណុចណាហើយ channel របស់ខ្ញុំបានបង្ហាញពីរបៀបរត់ scale ពីរបៀបលេងបទហើយរៀនយ៉ាងម៉េចដើម្បីឲ្យចាំ scale ហើយធ្វើយ៉ាងម៉េចដើម្បីដាក់អក្សរទៅវាត្រូវជាមួយនឹងបទចម្រៀងដែលយើងចង់រៀនហ្នឹងណាបងប្អូនចឹងបងប្អូនកុំភ្លេចទស្សនាជាមួយនឹងខ្ញុំហើយរៀនលេងជាមួយនឹងខ្ញុំទាំងអស់គ្នាបាទចាប់ផ្ដើមចឹងថ្ងៃនេះខ្ញុំលើក Sol Master ក៏ដូចជាភាសាសាមញ្ញតុងសលបាទតុងសល Master ចាប់ផ្ដើម scale តុងសលគឺមានដូចទៅហើយខ្ញុំចង់បញ្ជាក់ថា scale តុងសលគឺមាន fa sharp មួយដែលត្រូវប៉ះបាទ fa sharp បាទប៉ះខ្មៅបាទចឹងយើងរត់ទៅចេញសលទៅសលឡាដងទៀតមេដៃហ្នឹងមកពីក្រោមមកដាក់ចំណាដូនេះបាទរត់ឲ្យដល់ទៅដៃឆ្វេងដូចគ្នាចាប់ពីសល់នេះទៅសល់បាទតនទេម្ដងទៀតមួយសល់ដាំល្អហើយរត់ដៃពីរដល់ពេលបែបហ្នឹងថ្នឹកហើយបំបែកដៃបំបែកម្រាមចាប់ពីសល់ទៅបងយើងរៀនមួយទៅដល់ពេលយើងញាប់យើងធ្វើលឿនទៅដៃយើងវាថ្នាក់ហើយខ្ញុំព្យាយាមឲ្យបងប្អូនប្រើជាមួយ tempo បាទ tempo 1 2 3 4ខ្មៅមួយទូទំពក់មួយទូទំពក់ទ្វេអញ្ចឹងតាមបងប្អូនរត់ទៅឲ្យដាក់ tempo យឺតអញ្ចឹងទៅហើយរត់ឲ្យត្រូវនឹងចង្វាក់បាទអញ្ចឹងមួយទៀតគឺតើដាក់អក្សរយ៉ាងម៉េចជាមួយនឹងតុងសលបាទ Sol Master បាទចាប់ដើមចំពោះតុងសលគឺនឹងលាក់អក្សរសលមកពេល
rọt mùi kia cô đố sao lên máu ba đã cô rê sổ quen bà nào nắng sao lên máu bà còn đây bằng ổn nào tiếp chắp thương mấy tập như các bạn đã ở nghe xuống chắp thương mấy bạn trên những sự bên kia bà hãy lên chất đặt tempo bà môi pi 7 4 6 cô đô hơi cho nên pi rồi hái lo cho nên tí bấy cưới ta vẫn đã cô rằng mất chỉ mùi nằng tông sol mà sờ chẳng bằng ôn complex đã chỉ mùi nằng mê thử nấm tại nhưng xong đã chi trong vạn tay mà đón bá chẳng complex đã chi trong vạn tay mà đón sai làm play bá năng chân từ hay complete cho mùi mày tình đồng phòng bà và đón tiếp bảo cố đã rồi mê này bóng ôn cho 3 ចំណុច ហ្នឹងបងប្អូនអាចលេងបត់ចម្រៀងបត់ពីបត់ 3 4 បត់ឬក៏ម៉ាត់បត់គឺអូខេតែម្ដងបាទអញ្ចឹងបងប្អូន complete ហាត់ម្ដងទៀតខ្ញុំបត់បន្តិចបាទនៅពេលយើងដាក់សល់មកដាក់គួរសល់មកសុំតសល់ឡាស៊ីរេមីបាទចូលវិញមកចូលដាក់មីដាក់កូមីមកបាទសល់ទៅទៀតសល់ណៅដូមកកូដូមក
បែបនោះឲ្យចាំជាមួយនឹងអកក្នុងតងសល់មកសើបាបងប្អូនរៀន3ចំណុចនឹងឲ្យច្បាស់ហើយព្យាយាមវឹកហាត់វាជារៀងរាល់ថ្ងៃទៅដល់ពេលបងប្អូនចង់លេងបទមួយនៅក្នុងតងហ្នឹងគឺល្អបំផុតឧទាហរណ៍ខ្ញុំលើកបទចម្រៀងមួយបទឲ្យបងប្អូនមើលហាត់ចាប់ផ្ដើមបាទនេះហើយគឺជាកន្លឹះដ៏ពិសេសសម្រាប់បងប្អូនដែលស្រឡាញ់វិស័យតន្ត្រីក៏ដូចជាចូលចិត្តលេងអកដង់បាទហើយនេះគឺជាកន្លឹះក៏ដូចជាបទពិសោធន៍របស់ខ្ញុំក្នុងការរៀនចឹងហើយខ្ញុំក៏លើកយកទាំងអស់ហ្នឹងយកមកចែកជូនបងប្អូនក៏ដូចជាបង្ហាញបងប្អូនបានមើលក៏ដូចជាស្រាវជ្រាវក៏ដូចជាលេងជាមួយនឹងខ្ញុំបាទដើម្បីឲ្យមានការរីកចម្រើនទាំងអស់គ្នាក៏ដូចជាមានភាពពិរោះចឹងទៅបាទសូមអរគុណហើយខ្ញុំតែងតែខមមិនប្រាប់បងប្អូនថានៅពេលដែលបងប្អូនលេងរៀន scale អីមួយឧទាហរណ៍បងប្អូនលេង scale do បងប្អូនព្យាយាមថាតើអក្សរ scale តង់ do មានអីខ្លះបាទយើងនិយាយពីអក្សរចម្បងទេយើងអត់និយាយពីអក្សរគ្រួសារអក្សរច្រើនទេធ្វើឲ្យយើងការចងចាំរបស់យើងវាបាទនិយាយដែរច្រើនពេកបាទអញ្ចឹងនិយាយពីអក្សរកោទេបាទតង់ doបែបនេះអង្ការទំនិចបាទចូលឡាចូលបាទស7បាទដូបាទចំពោះតុងសល់អំបញ្ញមិញនេះបាទបងប្អូនអាចដាក់អក្សរសល់មកមេដូមកសិរ៉េ7បាទបាទគឺបែបហ្នឹងខ្ញុំព្យាយាមធ្វើបែបហ្នឹងហើយពេលនេះចេះបងប្អូនរកបែបហ្នឹងស្ទាត់ហើយបងប្អូនយកបទចម្រៀងមួយមកលេងមកគឺអកោវាដើរស្ដាប់ហាក់គ្នាបាទហើយបងប្អូននឹងចាប់អារម្មណ៍ថាអូអញ្ចឹងសោះណាតែពិតទៅក៏មានផ្លូវវាខ្លះហើយបាទវីដេអូខ្ញុំមានតែប៉ុណ្្នឹងដែរសូមអរគុណសម្រាប់បងប្អូនដែលចូលទស្សនាកុំភ្លេចជួយ Subscribe និង Like ជាពិសេស Share ផងដើម្បីឲ្យបងប្អូនថ្មីក្រោយគាត់ស្រឡាញ់ចូលចិត្តផ្នែកតន្ត្រីក៏ដូចជាលេងអកដងនេះបានមើលក៏ដូចជាសិក្សាជាមួយនឹងខ្ញុំបាទបន្តទៀតបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយជាមេរៀនថ្ងៃនេះមេរៀនទី4វីដេអូក្រោយគឺមេរៀនទី5បាទបាយអរគុណជម្រាបលា